ំសូមណែនាំខ្លួនបន្តិចខ្ញុំឈ្មោះកាមេឡាជាម្តាយបង្ការរបស់ឌីនដាម៉ាក់មិនជឿគាត់ទេជឿយ៉ាងម៉េចម៉ាក់មិនចង់ឃើញខ្ញុំសប្បាយចិត្តទេមែនទេអត់ទេម៉ាក់គ្រាន់តែឌីនដាហើយសម្រាប់ប្រេងនេះគឺសម្រាប់គេមករកមុនអាគមងងឹតនៅក្មេងសោះចេះគិតរឿងគួរខ្លាំងចឹងទៅកាន់ពួកជាងមករកចុះនាងតូចនៅខាងក្រៅនោះជាអ្នកណាចុះថាកន្លែងនេះគួរឲ្យខ្លាំងទេព្រះនាងម្ចាស់ទូបង្គំដោះលែងព្រះនាងបានហើយជាប្រមិខិតរបស់យើងនៅកាមីឡា